នៅពេលដែលអ្នកក្រហូបបន្លែមនុស្សនិយាយថាមកពីពួកគេគ្មានជម្រើសប៉ុន្តែនៅពេលដែលអ្នកមានហូបបន្លែដូចគ្នាស្រាប់តែគេហៅថាវាជាការរស់នៅបែបសុខភាពល្អទៅវិញនៅពេលដែលអ្នកក្រជិះកង់មនុស្សសន្មតថាពួកគេគ្មានលុយទិញឡានប៉ុន្តែនៅពេលដែលអ្នកមានជិះកង់គេបែរជាសរសើរថាជាការហាត់ប្រាណនិងមានវិន័យចំពោះសុខភាពនៅពេលដែលអ្នកក្រពាក់នាឡិកាម៉ាកល្បីៗមនុស្សជាច្រើនគិតថាវាច្បាស់ជារបស់ក្លែងក្លាយប៉ុន្តែនៅពេលអ្នកមានស្លៀកពាក់សាមញ្ញសាមញ្ញគេហៅវាថាជាភាពថ្លៃថ្នូរនិងជាស្ទីលម៉ូដទាន់សម័យតាមពិតទៅសកម្មភាពទាំងនោះគឺដូចគ្នាទាំងស្រុងមិនថាជាការហូបអាហារការជិះកង់ឬការស្លៀកពាក់នោះទេគ្មានអ្វីផ្លាស់ប្ដូរឡើយអ្វីដែលផ្លាស់ប្ដូរគឺជារបៀបដែលមនុស្សវាយតម្លៃក្នុងករណីជាច្រើនពិភពលោកមិនបានមើលឃើញលើអ្វីដែលអ្នកធ្វើនោះទេគេមើលទៅលើចំនួនលុយដែលគេគិតថាអ្នកមានបន្ទាប់មកទើបគេសម្រេចថាទង្វើរបស់អ្នកមានន័យយ៉ាងណាសូមណែនាំអាហារបំប៉នសុខភាពពីជប៉ុនដែលទទួលស្គាល់គុណភាពនិងសុវត្ថិភាពនៅ51ប្រទេសផ្ដោតលើការពង្រឹងប្រព័ន្ធភាពស៊ាំនិងជួយថែរក្សាសុខភាពប្រចាំថ្ងៃផលិតផលរួមមាន Maho ជួយពង្រឹងភាពស៊ាំថែទាំសុខភាពទូទៅនិងបញ្ហាជំងឺរ៉ាំរ៉ៃ Maho SG ជួយគ្រប់គ្រងខ្លាញ់ស្ករនិងសម្ពាធឈាម Cassis Oreo ជួយឲ្យស្បែកសភ្លឺស្អាតនិងថែទាំសុខភាពភ្នែក Sokiri ជួយរំលាយអាហារកម្ចាត់ជាតិពុលបំបាត់ហើមពោះនិងដោះស្រាយបញ្ហាក្រពះពោះវៀនក្រុមហ៊ុនក៏កំពុងស្វែងរកដៃគូចែកចាយបន្តទូទាំង25ខេត្តក្រុង។